ពុជចោះអង្គនឹងជម្រះប្រកាសបន្តកិច្ចចម្រើការនីតិទីសម្រាប់ការនឹងដល់វិធីការជូនទៅតំណាងសហប្រញ្ញាដើម្បីមានឱកាសបន្តការតាំងសំណួរនេះដល់ជាពុទ្ធដើមមិនដឹងរដ្ឋបវិនីសូមជឿអរគុណលោកប្រធានមុននឹងពេលសម្រាប់នេះខ្ញុំបានសួរបញ្ជាក់លោកសាក់សីថាគាត់បានទៅធ្វើការនៅស្ពានស្រែងតើខ្ញុំសូមឲ្យលោកសាក់សីជួយបញ្ជាក់មើលថាស្ពានស្រាក់ការឋានស្ពានស្រែងហ្នឹងគឺជាការឋានអ្វីហើយវាមានតំណាក់តំណងអ្វីជាមួយនឹងអាងតំពាំងថ្មស្ពានស្រែងគេលើកទំនប់ទុកបណ្ដោយចាក់ពេលស្ពានថ្មទៅតើគោលដៅនៃការសាងសង់ស្ពានស្រែងហ្នឹងគឺក្នុងគោលដៅអីដែរលោកអាចប្រាប់បានទេអត់នឹងឥឡូវត្រឡប់មកការឋានទំនប់ទំពាំងថ្មវិញតើលោកអាចប្រាប់បានទេមានមនុស្សប្រហែលប្រមាណអ្នកដែលធ្វើការនៅការឋានទំនប់អាងទំពាំងថ្មហ្នឹងរាប់ពាន់អ្នកតើលោកអាចប្រាប់អំពីសមាជិកអ្នកដែលចូលរួមកម្មករដែលចូលរួមលើកទំនប់អាងតំពាំងថ្មហ្នឹងបន្តិចបានទេថាតើវាមានភេទយ៉ាងណាខ្លះហើយវាមានអាយុពីប្រមាណទៅប្រមាណតើលោកអាចប្រាប់បានទេបានពីអាយុ18ឆ្នាំរហូតទៅដល់អាយុ3ជាងសិតក្រុមគេហៅក្រុមចល័តតើអ្នកធ្វើការនៅទីនោះមានតែស្រីឬក៏មានទាំងប្រុសទាំងស្រីមានទាំងប្រុសមានទាំងស្រីគេហៅកងយុវនារីកងយុវជនតើធ្វើការនៅទីនោះកម្មករម្នាក់ម្នាក់មានសិទ្ធក្នុងការជឿរើសការងារដែលគេចង់ធ្វើដែរឬទេឬក៏ធ្វើការងារតាមការតម្រូវរបស់មេកងរបស់ខ្លួនអត់មានសិទ្ធទៀមទាបើមេកងដាក់យ៉ាងណាឲ្យធ្វើយ៉ាងនោះត្រូវតែធ្វើតាមបើមានអ្នកបដិសេធមិនព្រមធ្វើការងារនោះតើមានអ្វីកើតឡើងចំពោះគេដែរឬទេអត់បានដឹងដែរមិនដែលឃើញក្នុងការឆ្លើយសំណួរជាមួយនឹងដើមមេធាវីដើមមិនដឹងរដ្ឋបវេនីលោកបានជម្រាបថាគេតម្រូវឲ្យលោកលើកដីហ្នឹងរែកដីក្នុងមួយថ្ងៃ3ម៉ែត្រគីបហើយលោកបាននិយាយទៀតថាមានក្រុមខ្លះដល់3ម៉ែត្រគីបកន្លះហើយក្រុមខ្លះដែលជាក្រុមស្រួចរហូតដល់4ម៉ែត្រគីបតើលោកអាចបែងចែកទេរវាងថាតើហេតុអីបានជាក្រុមលោកគេឲ្យ3ម៉ែត្រគីបហ
hay miên krom muoi tiet 3 mat kip kala hay krom muoi tiet ai krom sruoj nang 4 mat kip kala lok bjeak mo krom muoi muoi khok khnie yang doich bdaich krom khnyom krom kamlang at peing kom ke krom kamlang peing ban ke dak kamlang sruoj ខ្ញុំយ៉ាងដូចម្ដេចរវាងក្រុមដែលកំឡុងពេញនិងក្រុមមិនកំឡុងពេញហ្នឹងវាខុសគ្នាមិនខ្ចីអាចប្រាប់បានទេឧទាហរណ៍ថាសមាជិកក្រុមហ្នឹងវាដោយសារតែសមាជិកក្រុមហ្នឹងវាយ៉ាងម៉េចបានជាកាត់ជុកថាជាកំឡុងអត់ពេញហើយសមាជិកក្រុមវាយ៉ាងម៉េចបានជាចាត់ទុកថាកំឡុងពេញលោកអាចប្រាប់បានទេពួកខ្ញុំទៅទៅអ្នកសមរភូមិក្រោយ គេអ្នកសមរភូមិមុខគេដើរទៅមុនពួកខ្ញុំសមរភូមិក្រោយនៅគេចាត់ទុកថាកំឡុងតូចជាងលោកអាចប្រាប់បានទេមានក្រុមណាដែលគេតម្រូវឲ្យលើកដីតិចជាង 3 ម៉ែត្រគីបដែរឬទេ អរគុណក្នុងការលើកដី 3 ម៉ែត្រគីបក្នុងមួយថ្ងៃហ្នឹង តើគេផ្ដល់សម្ភារៈអីខ្លះឲ្យលោកក្នុងការលើកដីហ្នឹង មានតែចប់ហើយនឹងបង្គីប៉ុណ្ណោះហើយនឹងខ្សែហើយនឹងដងរែក តាមមានគ្រឿងចាក់ដែរទេជាជំនួយដល់លោក អត់ទេមានតែចប់កាប់ អញ្ចឹងក្នុងលោកចង់មានន័យថាក្នុងរង្វង់ 3 ម៉ែត្រគីបហ្នឹងគឺលោកប្រើតែចប់បង្គីនឹង ដៃផ្ទាល់ក្នុងការ រែកកាប់រែកនឹងជញ្ជូនដីហ្នឹងឬយ៉ាងម៉េចដែរ បាទរែករែកកាប់ដៃជួយកាយដាក់បង្គីឲ្យរែករែក តើលោកអាចឆ្លើយតបតាមផែនការដែលគេឲ្យតម្រូវ 3 ម៉ែត្រគីបនឹងបានយ៉ាងដូចម្ដេចដែរ អត់យល់ពាក្យនេះខ្ញុំអត់យល់ខ្ញុំសុំទោសបើជាខ្ញុំសួរសំណួរវាស្មុគស្មាញពេកខ្ញុំសុំសម្រួលមកអញ្ចេះវិញលោកបានជម្រាបថាគេឲ្យលោករែកដី 3 ម៉ែត្រគីបក្នុងមួយថ្ងៃនេះគឺជាផែនការដែលមេកងដាក់ឲ្យលោកប៉ះសិនបើលោករែកមិនគ្រប់ផែនការខ្ញុំចង់សួរថាតើលោកធ្វើយ៉ាងម៉េចដើម្បីរែកឲ្យគ្រប់ផែនការដែលគេដាក់ឲ្យហ្នឹង បាទខ្ញុំរែកអត់គ្រប់អត់រួច 3 ម៉ែត្រគីបខ្ញុំអត់បានបាយហូបទេ ខ្ញុំនៅរហូតតតែម៉ោង 10 បានគេរំសាយឲ្យទៅសម្រាក ម៉ោង 10 ជប់ លោកបាននិយាយមុននេះថាលោកចាប់ផ្ដើមធ្វើការនៅម៉ោង 4 ព្រឹក ហើយពេលយប់ធ្វើការរហូតដល់ម៉ោង 9 ទៅម៉ោង 10 តើការដែលពេលសម្រាករយៈពេលហ្នឹងគឺវាអាចឲ្យលោកមានកម្លាំងគ្រប់គ្រាន់ក្នុងការធ្វើការងារដែរឬទេ បាទសំជិញលោកមិទុយនិគុងសមុន សមគុណលោកប្រធាន តាមខ្ញុំស្ដាប់សក្ខីកម្មរបស់ដើមដឹករត់ពេលនេះកន្លងទៅនេះគាត់បញ្ជាក់ថាម៉ោង 4 ព្រឹកហ្នឹង
mẹ con chập đam vay ác kiêng và mình men chỉ mong để quạt tới thôi cả thì và số mắc con để lấy trong sông su mình che lục xả xây một đòn thả tiệt thả ta bật lâm láng lục chập đam thôi cả đừng mong phần mãn đấy ឲ្យតែភ្លឺមើលឃើញកុំកាប់ត្រូវគ្នាគឺថាចាប់ផ្ដើមឲ្យធ្វើតែម្ដងតើលោកក្រោកពីដេកនៅពេលដែលមេកងវាយជួងនៅម៉ោង4ភ្លឺហ្នឹងឬក៏យ៉ាងណាម៉ោង4ហ្នឹងទៅវាយជួងហើយបើអ្នកណាមិនក្រោកទេយករំពាត់ដេញវាយពេញរូងនឹងឯងការសម្រាកពីម៉ោង10យប់រហូតដល់ម៉ោង4ភ្លឺក្រោកហ្នឹងតើលោកមានកម្លាំងគ្រប់គ្រាន់ក្នុងការលើកដី3ម៉ែត្រគីបក្នុងមួយថ្ងៃដែរឬយ៉ាងណាអត់មានទេអត់មានកម្លាំងទេអត់មានកម្លាំងធ្វើការទេប៉ុន្តែចេះតែទ្រាំធ្វើដោយបង្ខំចិត្តធ្វើបានបណ្ណាយកប៉ុណ្ណោះបើថាគេមិនអោយបាយស៊ីក៏សុកចិត្តទ្រាំអត់ចេះតែធ្វើទៅព្រោះអីគេអោយធ្វើតាមដែលលោកនិយាយថានៅក្នុងកងមានទាំងបរិសមានទាំងស្ត្រីតើស្ត្រីក៏ត្រូវគេតម្រូវឲ្យរែកដី3ម៉ែត្រគីបក្នុងមួយថ្ងៃដែរឬយ៉ាងណារែកទាំងបរោះទាំងស្ត្រីមិនថាស្ត្រី3ម៉ែត្រប្រុស3ម៉ែត្រគីបស្ត្រី3ម៉ែត្រគីប3ម៉ែត្រគីបស្មើគ្នាទូទៅទាំងអស់ក្នុងការឆ្លើយទៅនឹងសំណួររបស់ដើមម្ដងរដ្ឋវេនីលោកបានឆ្លើយថាលោករែកដីចម្ងាយ15ម៉ែត្រតើលោកអាចប្រាប់បានទេថាតើក្នុងមួយអំរែកមួយអំរែកហ្នឹងលោករែកហ្នឹងប្រហែលជាប្រមាណគីឡូដែរដើម្បីមកអំរែកដែលលោករែក15ម៉ែត្រហ្នឹងតើប្រហែលប៉ុន្មានគីឡូដែរបើគិតទៅប្រហែលជា30គីឡូទៅ40គីឡូជារៀងរាល់ថ្ងៃតើនរណាគេជាអ្នកដើរពិនិត្យមើលថាតើការងារដែលដាក់ឲ្យហ្នឹងតាឆ្លើយតបបានតាមផែនការដែលគេដាក់ឲ្យឬយ៉ាងណាតែណាគេអ្នកដើរពិនិត្យមើលលទ្ធផលការងារដែលក្រុមរបស់លោកធ្វើក្នុងមួយថ្ងៃមួយថ្ងៃមានតែមីកងមីកងវ៉ាលោកបាននិយាយមុននេះថាលោកធ្វើការបើមិនហើយគឺមិនបានអាហារហូបទេដូច្នេះលោកត្រូវតែធ្វើដល់ម៉ោង10យប់ហើយទៅយកអាហារចុះបើដល់ម៉ោង10ហើយលោកធ្វើមិនហើយតើលោកបានអាហារហូបដែរឬទេដល់ពេលដល់ម៉ោង10យប់ហើយគេលើកលែងឲ្យគេបើកអាហារឲ្យហូបអត់តើលោកមានដែលឮករណីកម្មករណាមួយដែលត្រូវដែលខ្ជិលច្រអូសដែរទេមានអ្នកខ្ជិលអ្នកខ្ជិលគេអត់ឲ្យបបរហូបទេគេអត់ឲ្យហូបបើអ្នកឈឺបានគេឲ្យហូបតើលោកមានដែលឮថាគេមានវិធានការអីខ្លះចំពោះអ្នកដែលខ្ជិលដូចជាគេ
đặt nơi khăn trông ấy nà mùi rồi gọi dạng mạch ấy ta lúc mình đã lưu thế. À thế, bờ quạt chứa mê con tôi vậy tiếp đó, vậy đánh ở trên mặt thua cả. Lúc anh bà bán thế, một nâng lúc xoay mùi đai mà nâng rọt về ni thà, lúc bán xong cho áp một lĩnh tiết đài tại kì mà nói lúc màu. Kì mình bà mù là hai tay bán kì mà nói lúc màu đài là thế. Khi mình bắt buộc hết thì khi ăn ăn nhạt ở cái thắc khi mình ăn nhạt ở mò chẳng mò. Nước non con rồi bò lục nâng ạ. Ta miền để nam mà nẹt để nước tè hơi. Mình tây ban kia là nhạt hơi lụi rốt một liền tè đại được thế. Ất miên thì cái lệnh hôm Ất miên nè, lùi rốt đi. Cái Ất mộc lên tia nắng đòi đôi chỉ lộn chăng là để lộn, để lộn xong chụp cái hai kia mình ai từ lên tia nắng lộn mình tới. Đòi xa tha giang mách ban chỉ lộn mình tới, lộn ách bạp đoàn tiện bàn. Bà mình hiện tôi đời xa ấy, đời xa khách sạp. Tại dương rừng tôi thức nóng ổng cá kia tôi quay chào. Lúc đăng rừng đi tam là nạ đấy. Mì con cái bà chùm, ta nít cái chắp đăng bà chùm. Cái bà chùm thật. Ta nẹ na hiên rừng tương đương ong cá, do tôi quay chào. Ta nơi cái lãnh cả than an tập bèn thơm mò nâng miên chứ mâm rưu tử hiên dìm nơi cả than ca nghi nâng đại tế. Ất miên tại hiên Ất miên ấy thế, miên tại chlôm. Dù dù đã khởi đau mà nẹ, thì bị cập lương mà đau tao. Tâm lên rô tại kì? Con lục thiến dễ ông pi phep ngon ngon này càng nghe với ta lục miên thọp hơi rồi còn lư tham miên mà nút để slap mà nan một pi ca thôi ca hô cầm lắng rồi còn đòi xa phep ắt clean đại thế. Đời xa ọt khuyên khi chúng khơi tòa lập này, đời xa lập khi tòa lập này. Khi mình toàn màu con chỉ lạc khi chúng nó còn chua khi chúng. Khi ọt khi xa xông bài mà đồng mò, khi chúng xông bài mà đồng mò. Xông bài mà đồng nò, xông tòa lập xa lập đạch cho lập bất nóng mục khi chúng dừng anh.
chỗ chấm này nè để thuê ca hô cầm láng hay slap miền này thế luôn. Khi mình bàn khơi này. Mun ni kal pi phlo kach sampie chmuoy nang metavi da mon nang rot mun ni lok ban nyei ampi kanlai snak nau ta lok aich bacheak mdong tiet ban te tha ta kanlai snak nau lok ke mien bakol do chi somphareak do chi mung do chi phuoy do chi katel khnao ei tam trou oy lok snak nau dae te ở miền mông ở miền khnai ở miền phui ở miền cây cây đây có ở miền đây không đây nhà nam miền ấy cả đây luôn ai bấm chứng đã vô chụp bằng mà cả đây luôn ai nước nó còn long pi đã luộc thôi càng nghe nước pi nữa họ nó biết đại lục sầm rã giúp bọn ta đại miền phliêng thẹ đại được thế miền phliêng thẹ màu chôn cá từ bồ lịch ở lưng yên non phliêng quỳ nhẹ hãy lâm lang thưa ca tiệt lúc trong thì dây than là pê đã phiền thẹn máu cứ cần một bao lúc tổ tất phiền chốt mình ai sầm rã bàn đại bàn tê rư chẳng ná khi mình ai sầm rã tê cái ai thua ca là hột nơi cần lại anh thôi ca là bao lâu nắng miền bận tục tật nơi các bài nụ đài được thế bắt miền bận tục tật bận tục ấy thế miền tây đầm trang tôi để quy là mong phật các bà và nói anh chụp bình viên bình ca luôn miên sạt ắt đôi chỉ rồi đôi chỉ ấy đây là thế nào phiền không bằng gì bị rồi vinh rùm bò lằng chích chừng than ơi cần lại cả than ca nghe nắng miên tất pra sầm rạp hộp nâng sầm rạp ngút cục cron ai được thế ớt miên tê tức sầm rạp tê kê dô mò đặt rồi tê dô mò sầm rạp tê đám bài ở bên nào bờ dương thua ca hơi dương tù mùi cron ai bờ dương thua mình hơi mẹ kịp tê dương mình bàn mùi tê nâu nâng là hộp bà sân chìa ở miền tập ra của Kron tê ta tất kê đặc trình chung mà bì cái lại ná hai miền trong ngày bà mát bì cái lại thua ca lộ ôi ta miền ô miền băng ta nà kì tốt đuốc bì nó dòng màu hai ta tất đại lục prai pra sầm rạp hộp nâng miên ca chẩm rõ tâm trâu tế rư có không miên ọt miên tế tức lọ vòl mà hộp tử ờ
ប្រសិនបើគ្មានទឹកប្រើគ្រប់គ្រាន់ហើយបន្ទប់ទឹកអត់មានទៀតចុះចំពោះនារីនារីដែលគាត់មានបញ្ហាខាងសុខភាពដូចជាការមករដូវឬអីយ៉ាងម៉េចហ្នឹងតើគាត់ដោះស្រាយយ៉ាងម៉េចទៅ ក្នុងការធ្វើការងារនៅអាងតាពាំងថ្មតើលោកធ្លាប់ធ្លាក់ខ្លួនឈឺដែរឬទេខ្ញុំឈឺ 2 ដងខ្ញុំគ្រុន 2 ដងអោយតែឆ្នាំអាចសាយខ្ញុំបាន 2 គ្រាប់លេប ឈឺគ្រុនលោកបានថ្នាំអាចសរសៃចុះចំណាយជំងឺផ្សេងៗទៀតគេឲ្យថ្នាំអីដែរខ្ញុំអត់ដឹងដែរប៉ុន្តែអត់មានថ្នាំពេទ្យផង ចំណាយពេទ្យដែលឲ្យថ្នាំទៅលោកតើពួកគេមានចំណេះដឹងជ្រៅជ្រះផ្នែកពេទ្យដែរឬទេ អត់ដឹងថាចេះពេទ្យឬមិនចេះទេ ប៉ុន្តែថ្នាំអាញ់សាយនោះគេ សូន ដុំៗ មូលៗ ដូចអាញ់សាយអញ្ចឹង គេយកមកឲ្យលេប តើពេទ្យហ្នឹងគាត់មានវ័យប្រហែលប៉ុន្មានដែរលោកអាចនិយាយ វ័យអាយុប្រហែលជា 23-22 ប៉ុណ្ណោះឯង គេហៅកងពេទ្យនារីគេនោះ កងពេទ្យយុវជន នៅពេលដែលលោកធ្វើការនៅអាង តាពេងថ្មហ្នឹងតើលោកធ្លាប់ឃើញមានគ្រោះថ្នាក់ណាមួយដែលកើតឡើងដោយសារការងារសាងសង់ទំនប់ហ្នឹងដែរទេមាននោះគៀនខ្ញុំវាកាប់ទៅកាប់ខុសទៅក្បាលគ្នាអាយះក្បាលគ្នាមកយះហៀងតាគេបញ្ជូនអ្នករបួសហ្នឹងទៅណាទៅ អត់បញ្ជូនទេគេឲ្យចូលរោងកន្លែងដែលយើងដេកហ្នឹងឲ្យចូលរោងទៅពេទ្យនារីហ្នឹងគេយកថ្នាំក្រហមមកលាបឲ្យ តាំងនៅកន្លែង លោកមានចាំហើយនៅថានៅកន្លែង ការឋានការងារលោកឬកន្លែងដែលជួលលោកសម្រាប់ហ្នឹងមាន លឺមីក្រូគេចាក់លឺអីដែរដែលលឺអត់ទេ មានមីក្រូគេចាក់តែមួយនឹងឯងគេចាក់ជាងបទចម្រៀងគេនឹង 17 មេសា ឆ្នាំ 75 នឹងឯងស្អីស្អីបទអីច្រើនតែខ្ញុំមិនចេះខ្ញុំអត់ចាំក្រៅពីបទចម្រៀងតើមានព័ត៌មានអីដែលអាចលោកស្ដាប់បានពីនឹងដែរទេ អត់មានព័ត៌មានអីទេក្រៅពីបទចម្រៀង បើគេមានការអីបានគេស្រែកហៅតាមមីក្រូឲ្យភ្ជុំអីគេស្រែកហៅ លោកវិធានខ្ញុំអស់សំណួរនេះហើយហើយខ្ញុំសូមជូនវេទិកាទៅសហវិញ្ញារងអន្តរជាតិ លោកសាក់សីខ្ញុំសូមអរគុណលោកច្រើនដែលបានផ្ដល់ការសហការសូមអរគុណ អរគុណសូមជើញសហវិញ្ញារងអន្តរជាតិ Thank you, Mr. President. Some Mr. Civil Party,
I just have a few questions to follow up on from what my colleagues have asked you earlier. Can you please tell us how many people were in your mobile unit when you were working at the chaplaincy to Mandan? មាន គ្នា ទាំង អស់ ប្រមាណ អ្នក ដែរ ធ្វើ ការ នៅ ទំនប់ ទំពាំង ថ្ម ហ្នឹង បើ និយាយ កង កង មាន កង ខ្ញុំ មាន 70 អ្នក គេ ហៅ ថា កង ធំ ហើយ មាន កង 100 មាន កង 1000 គេ ទៀត And who was in charge of your 100-man unit? Đứng tới cái đại thành chân, phần tay cái miên con cái kia cái đào xin xin cái sầm rạp đào mưa tố cái ở tây dương con đi thà chết sập nó ở nẹt con nó từ tua ca từ nâng ở bật bật cọt hay kinh quy cái trăm tầm mưa dương chết sập nẹt nâng Do you remember the name of the unit chief? Lok no cham chmuh me kong robas lok te. Ot cham te phlek bat oh hai. Other than Taval who you've mentioned Krao pi Taval ដែល លោក បាន លើក ឈ្មោះ គាត់ ឡើង នេះ The chief of your 10 man group ហើយ នឹង មេ ក្រុម Do you remember anyone else at មាន ចំនួន 10 នាក់ នេះ who had supervisory authority អ្នក ណា ផ្សេង ទៀត ក្រៅ ពី 2 នាក់ នេះ ដែល មាន តួ នាទី ក្នុង ការ គ្រប់ គ្រង នៅ ឯ ទំនប់ ទំពាំង ថ្ម នោះ ដែរ ទេ មានមេ កង 100 កង អី ប៉ុន្តែ ខ្ញុំ អត់ បាន ចាំ ឈ្មោះ ទេ You mentioned earlier that when you were at Trapang Tama Dam, you were in Sector 5. Do you remember what zone Sector 5 was in? And did you know who was in charge of the Northwest Zone? Were you aware of a time while you were in the Northwest Zone that people from the Southwest Zone took control? And do you remember when it was that you were aware that people from the Southwest Zone had taken control of the Northwest Zone? I was aware that people from the Southwest Zone had taken control of the Northwest Zone. ខាង តាវ៉ាល់ យក តវ៉ៃ ចោល ចាប់ ម៉ែ អ៊ូ ខ្ញុំ យក តវ៉ៃ ចោល នេះ ពួក ជា ចែម នេះ ឯង And how did you learn that Taval had been arrested? លោកដឹងពី ណា ថា តាវ៉ាល់ នឹង ត្រូវ បាន គេ ចាប់ ខ្លួន កង ចល័ត ទាំង អស់ និយាយ គ្រប់ មាត់ ថា អ៊ូ មី តាវ៉ាល់ គេ យក តវ៉ៃ បាត់ ហើយ ខាង នោះ ខាង នេះ រដី គេ ចូល មក គេ ថា អូ ខាង នេះ រដី នឹង ល្អ ណាស់ ស្អាត ស្អំ ណាស់
cứ thưa cả cái cứ thả nâng cái gì anh chăng tại tôi với ban mình ban bà màn khai phong dì chèm thưa khăn chương tàu bạc đọc đòn Can you explain how the Cham was cooler than the previous persons in charge? ខ្ញុំគ្រាន់តែដឹងថាយាយចែមជួលមកនៅភ្លាមមនុស្សស្លាប់ច្រើនប៉ុន្តែយាយចែមមកត្រូវដាច់ពោះស្លាប់ត្រូវយកទៅវាយចោល Did your life as a worker get worse, better, or stay the same after the persons from the Southwest Zone took control? Thank you. Som akun. Can you tell us how many times a day while you were at the Trapang Tamadam were you allowed to eat? Later on, would you still eat? Three times a day. So, am I correct in understanding that later on you would only eat twice a day, once at lunchtime and once in the evening? ត្រឹមត្រូវ While you were living in Khmer, were you ever asked to write your biography? អត់មានប្រវត្តិរូបអត់មានសៀវភៅអត់មានខ្មៅដៃអត់មានទាំងអស់ You referred to yourself earlier as a 17th April person. Can you explain what that means? ប្រជាជន17មេសាអ្នកដែលជំនះចេញពីទីក្រុងភ្នំពេញមកនៅប្រទេសព្រះនេះអ្នកដែលនៅប្រទេសព្រះគេហៅថាប្រជាជនចាស់អ្នកដែលជំនះចេញមកគេហៅថាប្រជាជនថ្មី
And how would people know that you were a 17th April person or a new person versus being a base person? Mấy bạn đăng thà lâu cứ chụp chụp chân đọc bằng pin mesa mình men chụp chụp chân mua là than bán. Chia chôn thay quan tình gì tôi cái đằng rồi ấy. Bị chia chôn thay nhẹ nu gì phía xa cần đào bờ nhẹ khang nu kinh gì phía xa rất đơn rất đơn. And who would refer to you as a 17th April person or as a new person? ប្រធានសហគមន៍ទុកជាប្រជាជនថ្មីថាពួកខ្ញុំនេះទៅដល់ជាថ្មីហើយពួកខ្ញុំនេះហូបតបបទេ Bố kế hộp bài. Were there any other ways that 17th April people were treated differently? From base people? You just mentioned that 17th April people would receive gruel, whereas base people would receive rice to eat. And I was wondering if there were other ways in which 17th April people were treated differently from base people. Were there a lot of new people working at the Trapang Thama Dam? Were you ever required to attend any meetings while you were working at the dam? Miền chuồn cá cái ao cái hào tự thưa ông mấy tinh thum thum cái gì chum bị nít bị nu cái chum ao bầm tạm quan cô chum ho ao không prang ta su không prang bồi dứt lực bì đặt nhà lực bì mẹ kịp ở bàn thầm rạch. And who would speak at these meetings? And would they discuss anything else besides that you had to meet your work quota? Yeah,
ធ្វើការនៅក្នុងផែនការអង្គការដែលកំណត់មកប៉ុណ្ណោះឯងWere you aware of any people who were considered to be Vietnamese or to have Vietnamese ancestry that were working at the Chupang Tumorodam worksite? No, I got a time to look the Piang Tumorodam that day. Good line, Khyam Ot Lu, Ot Pan Lu, Kinh Yeh.Were you aware of any persons who were Cham, who were working at the Trapang Tama Dam worksite? Were you aware of any persons who were Cham, who were working at the Trapang Tama Dam worksite?มีนจุงการจามนูจมวยขณีก็กิจจะทำเอหลันมันซีมาเปสัดชุกเตกิจจะจริงจีบังอับกวนจังไก And from what you observedWere Cham persons treated any differently from other workers at the Trapang Tama Dam worksite? No, I can't admit that I'm saying.You mentioned earlier that you were aware of people going missing. Were you aware of people going missing from your unit? Or was it people going missing from a bigger group of workers? Did you see Un being taken away? ตาลูกบ้านเคยเกยโยอื่นตกบัตรหนึ่งดอกตอลพเนจหรือก็อย่างน่ะอัดบ้านเคยตอลพเนจที่สับตะบัตรชึงบัตรชึง And why do you conclude that he was killed after he disappeared? ជាបញ្ជាក់ថាបានជាលោកហ៊ានសន្និដ្ឋានថាលោកត្រូវបានគេសម្លាប់ចោលហើយក្រោយពីពេលបាត់ខ្លួនទៅ ដូចខ្ញុំនិយាយពីមុនថាគេហៅខ្ញុំយកខ្សែបគីអញ្ចឹងដូចយកខ្សែទៅយកខ្សែបគីឆ្លប់វាឲ្យឆ្លប់ទៅយកខ្សែឲ្យយកខ្សែបគីឲ្យខ្ញុំធានកងខ្ញុំនឹងប្រាប់ឲ្យឆ្លប់ថាអញ្ចឹងហើយដើម្បីឲ្យយកខ្ញុំទៅចោលយកទៅសម្លាប់ចោលនឹងបាទខ្ញុំលួចរត់ដូចខ្ញុំប្រាប់មេធាវីខាងដើម And were you aware of other workers other than Un who also disappeared? ដឹងថាមានអ្នកដទៃទៀតបាត់ខ្លួនក្រៅពីអឿននេះដែរទេមានច្រើនប៉ុន្តែខ្ញុំអត់បានចាំឈ្មោះគេច្បាស់ទេគេបាត់ចេះបាត់តិចដងតិចដងបាត់ច្រើនFrom the time that you were expelled from Phnom Penh until
early January 1979, were you aware of any marriages that took place? And these marriages that you're referring to, did they happen when you were in Kandal, when you were in Prayanat Praya, or in both? Khmer no pien sreng, no lut no pien sreng, ke rib ka ke oi. Sri Pram, Prof Pram, nung kelain hong kriap kain cheng, ke oi mo kui tol muk ni ya, oi Sri Pratnya Chet thai yo burah ni, oi burah nung Pratnya Chet oi yo Sri ni, kien yeng cheng ai, buk nyom dai man ban riap ka kon nung kui thua chia sa sam nang ke tau. And do you know who made the pairings of the men and the women, and who led the ceremony? មីកងអស់នឹងឯង And what happened after the marriage ceremony was concluded? Thank you, Mr. Sivaparty. Thank you, Mr. President. No further questions. បាទអរគុណហើយឥឡូវនេះពេលវេលាក៏សមស្របនឹងសម្រាប់ឲ្យដែរសល់ពេលវេលាតិចតួចប៉ុណ្ណោះដូច្នេះអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសកម្មភាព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 សកម្មភា
Sen Sophon hay nung phdam prab takai kam sa sai de min hasaniem PTW 858 som phiki chriep nung anchuen chou ruom tam pe velia ban kamnot ni ang chamreah som okun chompuoh lok Sen Sophon damnar ka srap sakai kam របស់ លោក ក្នុង ឋានៈ ជា ដើម ដឹង រដ្ឋ ប្រវេណី នៅ មិន ទាន់ ចប់ នៅ ឡើយ ទេ អង្គ ជំរះ ក៏ អញ្ជើញ លោក ឲ្យ មក បន្ត ផ្ដល់ សក្តិ កម្ម នៅ ថ្ងៃ ស្អែក ទៀត ដែល នឹង ចាប់ ផ្ដើម ពី ម៉ោង 9 ព្រឹក ទៅ ហើយ មន្ត្រី រដ្ឋបាល សាលាការ រួម មួយ ជាមួយ នឹង បុគ្គលិក នៃ អង្គភាព គាំពារ សាក្សី និង អ្នក ជំនាញ ក្នុង ការ ជូន លោក សែន សុផុន វិល ត្រឡប់ ទៅ កាន់ កន្លែង ដែល គាត់ ឋានៈ នៅ វិញ ចុះ និង សូម ឲ្យ អញ្ជើញ គាត់ ត្រឡប់ មក ចូល រួម សកម្មភាព នៅ ក្នុង បន្ទប់ សកម្មភាព នេះ វិញ នៅ ថ្ងៃ ស្អែក ឲ្យ បាន មុន ម៉ោង 9 ព្រឹក ហើយ អង្គ ជំរះ ក៏ សូម អរគុណ ចំពោះ លោក សេង ហ៊ុនតាំង បុគ្គលិក អង្គការ TVO អង្គ ជំរះ អញ្ជើញ លោក មក បន្ត ចូល រួម អង្គុយ អម ជា ជំនួយ ស្មារតី ដល់ ដើម ដឹង រដ្ឋ ប្រវេណី នេះ នៅ ក្នុង ឡុង ពេល សកម្មភាព នៅ ថ្ងៃ ស្អែក ទៀត ដែល នឹង ចាប់ ដើម ពី ម៉ោង 9 ព្រឹក ហើយ ប្រកប ឲ្យ អនុរិយ មន្ត្រី ឃុំ ឃាំង នាំ ខ្លួន ជន ចុះ ចត នឹង 2 រូប លោក នុន ជា និង លោក នៀម ខៀវ សំផន ត្រឡប់ ទៅ កាន់ មន្ត្រី ឃុំ ឃាំង នៃ អវតក វិញ ចុះ និង ប្រកប ឲ្យ នាំ ខ្លួន គាត់ ទាំង 2 រូប ត្រឡប់ ចូល រួម សកម្មភាព នៅ ថ្ងៃ ស្អែក វិញ ឲ្យ បាន មុន ម៉ោង 9 ព្រឹក សម្រាប់ ចុះ សូមអញ្ជើញក្រោកចូល